ាយាមថែសុខភាពគាត់ឲ្យល្អដើម្បីទទួលយកភារកិច្ច3ស្ពួតនេះក្នុងរយៈពេលពីសប្តាហ៍នេះអត់សូមជំរាបសួរដល់ពុកម៉ែបងប្អូនហ្វេនដែលគ្រប់គ្រងវិស័យកីឡាបដាបាទថ្ងៃនេះខ្ញុំបាទជាគ្រូបង្វឹកហើយក៏ជាប្រធានក្លឹបសូមមកនិយាយអំពីពីសម្បត្តិបាទឃើញ Foster មួយបង្ហោះការប្រកួតរបស់សម្បត្តិហ្នឹងពីសប្តាហ៍ហ្នឹងគាត់ប្រកួត3ប្រកួតពីពួកម៉ែបងប្អូនយើងបង្ហោះជាហោហែហើយក៏មានការបញ្ចេញមតិវិជ្ជមានខ្លះទៅក៏អវិជ្ជមានខ្លះទៅបាទហើយថ្ងៃនេះខ្ញុំសូមបង្ហាញប្រាប់ពួកម៉ែបងតាប៉ិតសម្បត្តិគាត់មានកម្មវិធីប្រកួតនៅថ្ងៃទី31ខែ8ហ្នឹងគឺម្សិលមិញនេះនៅស្ថានីយ៍ទូរទស្សន៍ហោមនេះហ្នឹងគឺគាត់មានហើយហើយនៅថ្ងៃទី14មកប្រកួតទៀតនៅស្ថានីយ៍ទូរទស្សន៍ហោមនេះដែរគឺជាការប្រកួតដណ្ដើមខ្សែក្បាត់ជាមួយកីឡាករតន្ត្រីតែសំខាន់មួយទៀតគឺអ្វីដែលខ្ញុំត្រូវទទួលគឺមានកម្មវិធីថ្មីមួយទៀតដែលត្រូវការសម្បត្តិធ្វើការប្រកួតបើសិនជាមានរូបសម្បត្តិកម្មវិធីថ្មីហ្នឹងនឹងដំណើរការតើចឹងហើយមុនខ្ញុំទទួលគឺខ្ញុំបានរៀបចំហើយខ្ញុំចាប់បានធ្វើពិភាក្សារួចហើយខ្ញុំបានគិតពិចារណារួចហើយថាខ្ញុំត្រូវពង្រឹងការបង្ខិតដល់សម្បត្តិឲ្យខ្លាំងពេដងហើយខ្ញុំជាយមថែសុខភាពគាត់ឲ្យល្អដើម្បីទទួលយកភារកិច្ច3ស្ពួតនេះក្នុងរយៈពេលពីសប្តាហ៍នេះហើយឥឡូវនេះខ្ញុំធ្វើបានមួយសូហើយគឺម្សិលមិញនេះគឺការប្រកួតរបស់សម្បត្តិប្រកួតជាមួយកីឡាករឆ្លាតតាន់ដែលមកពីប្រទេសថៃហ្នឹងគឺគាត់ធ្វើបានល្អដែលមិនមានបញ្ហាគ្រោះថ្នាក់អ្វីទេហើយបេសកកម្មទី2របស់ខ្ញុំនេះគឺថ្ងៃទី5សម្បត្តិការប្រកួតកម្មវិធីធំមួយដែលចាប់ផ្ដើមសម្ពោធនៃកម្មវិធីធំមួយហើយបន្ទាប់ពីកម្មវិធីនេះគឺថ្ងៃទី5គឺថ្ងៃទី14គឺខ្ញុំនឹងធ្វើការប្រកួតដណ្ដើមខ្សែក្រវ៉ាត់កង MMA ជាមួយកីឡាកររិនឌីតបាទតាមពិតទៅកីឡាបដាលការប្រកួតញឹកពេកទៀតពេកគឺវាមិនល្អទេសម្រាប់រាងកាយហើយនឹងសម្រាប់ការប្រកួតរបស់យើងពួកយើងដឹងថាការប្រកួតតែយើងប្រកួតប៉ះកិច្ចគ្នាទៅរាងកាយយើងវាមានបញ្ហាពីទួចហើយឬអាចច្រើនតែសម្រាប់ខ្ញុំជាក្រុមវឹកហើយក៏ជាប្រធានក្លឹបខ្ញុំដើរក្នុងវិស័យនេះវាមកជាង20ឆ្នាំហើយហើយសម្រាប់ការបង្ខំរបស់ខ្ញុំខ្ញុំមើលដឹងពីស្ថានភាពកីឡាកររបស់ខ្ញុំខ្ញុំដឹងពីសុខភាពរបស់កីឡាកររបស់ខ្ញុំខ្ញុំដឹងហើយការប្រកួតនេះវាយល់រួមទៅយើងដឹងហើយការប្រកួតសិស្សដែលចេញខ្លួនខ្ញុំជាប្រភេទកីឡាវាយអាវុធធ្ងន់ធ្ងន់តែខ្ញុំចាប់ដើមពង្រឹងសមត្ថភាពរបស់គាត់ពង្រឹងថែទាំសុខភាពរបស់គាត់បានហើយការប្រកួតបបគាត់គឺមិនជាមានបញ្ហារាងកាយប្រមាណទេមិនជាមានបញ្ហារាងកាយប្រមាណទេ
ហើយការប្រកួតនេះគឺគាត់ធ្វើបានល្អពួកម៉ែបងប្អូនផ្សេងនៅគ្រប់គ្រងដឹងហើយកីឡាករខ្ញុំចេញប្រកួតគឺភាគច្រើនគឺទទួលការគ្រប់គ្រងខ្លាំងព្រោះគាត់ជាបេះដូងជាអ្នកប្រយុទ្ធពិតពិតហើយប្រយុទ្ធអាវុធធ្ងន់ធ្ងន់ហើយជាប្រភេទកីឡាប្រើអាវុធដៃហើយនឹងកែងច្រើនជាងប្រើជើងតែចឹងទៅគ្រោះថ្នាក់គាត់កើតមានតិចហើយរាងកាយរបស់កីឡាករនៅនឹងកីឡាបដាល់របស់ខ្ញុំគឺរាងកាយគាត់មាំមួនហ៊ុនស៊ូស្វិតតែចឹងទៅភារកិច្ចនេះខ្ញុំក៏ទទួលហើយខ្ញុំក៏ធ្វើបានល្អហើយហើយខ្ញុំក៏សូមទោសដល់ពុកម៉ែបងប្អូនដែលព្រួយបារម្ភចំពោះសម្បត្តិខ្លាចសម្បត្តិខូចសុខភាពខ្លាចមានបញ្ហាអ្វីដែរមួយបាទហើយខ្ញុំក៏ជាអធិស្ឋានដែរនេះវាជាដូចថាជាគុណពីរបស់ខ្ញុំមួយដែលខ្ញុំទទួលភារកិច្ចនេះហើយខ្ញុំនឹងព្យាយាមធ្វើឲ្យបានល្អសម្រាប់ភារកិច្ចនេះបាទហើយក៏សូមទោសពុកម៉ែបងប្អូនផងបាទអរគុណសូមជម្រាបលា